គ្មានអ្វីមួយអាចកម្រើកបានទេលើផែនដីនេះលើកលែងតែអល់ឡោះបានដាក់កំណត់លើវាផ្ដល់ឲ្យវាអញ្ចឹងអល់ឡោះនឹងថែរក្សាអ្នកជឿអល់ឡោះចុះ وما من دابة في الأرض إلا على الله رزقها ខ្ញុំតែងតែនិយាយថាបើអល់ឡោះថែរក្សាសត្វស្រមោចដែលអ្នកមិនបានឃើញតើអ្នកគិតថាទ្រង់នឹងចោលអ្នកនិងខ្ញុំឬពេលខ្លះយើងត្រូវផ្លាស់ប្ដូររបៀបរស់នៅដោយសារយើងគ្មានពេលច្រើនធ្វើអ្វីតាមលទ្ធភាពដែលធ្លាប់ធ្វើពីមុនហើយបើអ្នកមិនព្រមផ្លាស់ប្ដូរតាមនឹងទេកុំបន្ទោសអល់ឡោះកុំបន្ទោសអល់ឡោះអល់ឡោះបានកំណត់និងផ្ដល់ឲ្យអ្នករួចហើយអំពីរឿងចាំបាច់ផ្សេងផ្សេងលើសពីនេះទៀតនោះគឺភាពល្អប្រណិតអញ្ចឹងអ្នកព្រមទទួលយកឬក៏មិនទទួលយក